ថ្មីៗសាសាឡាវិទ្យាល័យសំរោងខេត្តសៀមរាបដួលសន្លប់បន្តបន្ទាប់បារប់សពអ្នកដែលមិនដឹងមូលហេតុបងប្អូនជាទីគោរពរាប់អានអ្នកដួលសន្លប់ឡើងរហូតដល់ 73 ដែលមានការដួលសន្លប់រវើរវាយបើនិយាយមិនដឹងបើលេចកើតហាក់បីដូចជាមនុស្សបើដែលត្រូវបានប្រលឹងចូលសន្ធិនខ្លះទៀតបានត្រឹមតែសើចខ្លះទៀតបើពេលដួលសន្លប់យំបណ្ដាលប្រកាច់បណ្ដាលបើដែលជារឿងមួយគួរឲ្យមានការភ្ញាក់ផ្អើលមែនទែន បាទតាមជំនឿសាសនាក៏ដូចជាជំនឿអបិយជំនឿដែលតែងតែគោរពនៅពេលកន្លងមកបាទដែលលោកគ្រូម្នាក់ដែលនៅកន្លែងនោះដែលជាគ្រូខ្មែរលោកបានបញ្ជាក់ថាបើពួកគេអាចនឹងត្រូវបានប្រលឹងចូលសន្ធិដោយសារតែពួកគេបានធ្វើអ្វីខុសរឿងម្យ៉ាងពាក់ព័ន្ធជាមួយនឹងបញ្ហានៃការដួលសន្លប់ជាបន្តបន្ទាប់ទាំងអស់គឺសុទ្ធតែជាសុស្រីតែម្ដង ចំណែកសិស្សប្រុសបើមិនទាន់មានឃើញករណីដួលសន្លប់នៅក្នុងសាលានេះនៅឡើយទេបើតាមការបញ្ជាក់ជាបន្តបន្ទាប់បើអំពីសិស្សនៅកន្លែងនោះបានបញ្ជាក់ថាការដួលសន្លប់ពួកគេដោយសារតែពួកគេបានធ្វើអ្វីមួយយ៉ាងដែលប៉ះពាល់ជាមួយនឹងបើអរុបអារិយអ្នកតានៅកន្លែងនោះហើយមិនត្រឹមតែប៉ុណ្ណោះក៏មានការសែនព្រេងបែបអបិយជំនឿ ដោយមានការបាសែនក្បាលជ្រូកនិងមន់និងរៀបចំបាយសីហើយមានការបញ្ចូលរូបបាររហូតមកទល់នឹងពេលនេះបើការបញ្ជាក់បែបអបិយជំនឿគឺចេញម្យ៉ាងចំណែកឯក្រុមគ្រូពេទ្យគឺមិនទាន់បានមានការបញ្ជាក់បើពាក់ព័ន្ធជាមួយនឹងបញ្ហានេះថាពួកគេដួលសន្លប់ដោយសារអ្វីពាក់ព័ន្ធជាមួយនឹងរឿងនេះគឺកើតនៅក្នុងថ្ងៃទី 6 ខែមីនាឆ្នាំ 2021នេះដែលមានការចែកចាយវីដេអូតៗគ្នាអ្នកមើលរាប់ម៉ឺននាក់ នឹងរូបភាពជាច្រើនសន្លឹកពាក់ព័ន្ធជាមួយនឹងករណីបាទសិស្សនៅវិទ្យាល័យសំរោងស្រុកសូនគុំបាទខេត្តសៀមរាបប្រមាណជា 73 នាក់ហើយបាទមកទល់នឹងល្ងាចនេះបានស្រែកយំដួលសន្លប់ដោយមិនដឹងមូលហេតុខ្លះទៀតរវើរវាយបាទនិយាយតែម្នាក់ឯងខ្លះទៀតស្រែកធ្វើដៃបាទច្រងែងច្រងាងហើយមិនត្រឹមតែប៉ុណ្ណោះហាក់បីដូចជាមនុស្សបាទត្រូវអ្វីម្យ៉ាងចូលនោះដែរ នៅក្នុងនោះក្រោយពីមានការស្រែកយំនិងដួលសន្លប់អំពីសិស្សទាំងអស់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរយ៉ាងណាមិញជុំវិញករណីខាងលើនេះដែរបើគឺមិនទាន់ដឹងមូលហេតុពិតប្រាកដនៅឡើយយើងរងចាំការបកស្រាយអំពីបាទអ្នកជំនាញក៏ដូចជាមន្ទីរពេទ្យជំនាញគ្រូពេទ្យជំនាញនិងបាទលោកគ្រូអ្នកគ្រូដែលនៅកន្លែងនោះផងដែរ បាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like